អញនោះក្រោយមានអ្នកផ្ទេរលុយច្រឡំ14000ដុល្លារចូលកងកញ្ញាវ៉ាងស្រីណូស្រាប់តែមានការវិគលយ៉ាងចាស់ដៃរឿងសុំអង្បាវិញ300ដុល្លាររីទានីព្រំពេញជឿជាក់ថាប្រិយមិត្តបងប្អូនជាច្រើនជាពិសេសអ្នកនិយមលេងបណ្ដាញសង្គម Facebook មានការចាប់អារម្មណ៍ជាខ្លាំងក្រោយតារាសម្ដែងកញ្ញាវ៉ាងស្រីណូបានបង្ហោះវីដេអូមួយដែលកញ្ញាបានរៀបរាប់ពីបុគ្គលមីរុ បានផ្ទេលุยច្រឡំជួលកញ្ញានៃរបស់ខ្លួនហើយកញ្ញាក៏បានផ្ទេឲ្យតគេវិញរួចរាល់ហើយដែរដោយឡែកនៅក្នុងវីដេអូអមជាមួយនឹងសាកញ្ញាវាងស្រីណូបានរីបរាប់ថារឿងហួសចិត្តធ្វើគុណឲ្យបែជាมันបានគុណវិញសោះអ្នកណាខ្លះធ្លាប់អញ្ចឹងគេបាញ់លุยចូលមកខុសកងរបស់យើងគេទេមកយើង2 3ដងឲ្យបាញ់ឲ្យគេវិញដល់ពេលយើងបាញ់ចូលកងវិញហើយ បានលួយស្ងាត់ឲ្យជ្រៀបអត់បានទេមកប្រាប់ថាចូលឬមិនចូលឬទេមកអកគុណមួយម៉ាត់ក៏គ្មានផងគុំឲ្យបាញ់ខុសអញ្ចឹងម្ដងទីណាអ្នកផ្សេងគេមិនដូចខ្ញុំទេប្រហែលតែលេខគេក៏មិនຕົកឲ្យទេចុះផងគុំថាដល់បាញ់ឲ្យវិញហើយចាំតតវ៉ានៅ A B A ទៅរອບខែមិនដឹងថាបានលួយវិញឬអត់ផង លើសពីនោះទៅទៀតនៅក្នុងវីដេអូកញ្ញាវ៉ាងស្រីណូក៏បានរៀបរាប់បញ្ថែមថាទឹកប្រាក់របស់គេបានប្រឡំចំនួន14000ដុល្លារតែកញ្ញាបានបានទៅឲ្យម្ចាស់ដាវវិញដោយបានដកទុកចំនួន300ដុល្លារដើម្បីធ្វើជាអាំងបាវក្នុងការកាត់សួយទៀតផងជាក់ស្ដែងពាក្យពន់ទៅនឹងការលើកឡើងរបស់កញ្ញាវ៉ាងស្រីណូដែលមានការអះអង់ចិតទៅដល់ម្ចាស់លุย ដែលបានទទួលទទួលលុយត្រឡប់ទៅវិញហើយតែមិនមានអ្វីជាការអរគុណដល់កញ្ញានោះស្រាប់តែអ្នកលេងបណ្ដាញសង្គម Facebook កំពុងតែផ្ទុះការវែកញែកខ្លាំងខ្លាំងថាកញ្ញាវ៉ាងស្រីណូបានបង្កក់លុយគេ300ដុល្លារហើយតើចាំបាច់អីឲ្យគេអរគុណធ្វើអីទៀតទឹកប្រាក់300ដុល្លារនេះច្រើនពេកហើយគួរតែបាញ់ទៅឲ្យម្ចាស់ដើមគ្រប់ចំនួនវិញហើយនឹងមានមតិជាច្រើនទៀត យ៉ាងណាមិញជុំវិញករណីរឿងរ៉ាវផ្ទូការវែកញែកនេះសម័យខ្លួនម្ចាស់គណៈន័យដែលបានបាញ់ច្រឡំមកកាន់កញ្ញាវាងស្រីណូមិនទាន់បានជិញមុខបោកស្រាយអ្វីនៅឡើយនោះទេ